ស្ងាត់ស្ងាត់ អូមីក្រុង បំលែងខ្លួនថ្មីខ្លាចទៅជាមេរោគ BA.2 ឆ្លងសាហាវជាងមុនថែមទៀត ដល់ថ្នាក់ធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតជាដើម បងប្អូនជាទីគោរពរាប់អាន COVID អូមីក្រុង មិនមែនធម្មតាឡើយ មុនដំបូងឡើយគឺលក្ខណៈរៀងមិនសូវកាចប៉ុន្មានទេ តែគ្រាន់តែឆ្លងលឿន ប៉ុន្តែឥឡូវនេះចាប់ផ្ដើមកាចនិងសាហាវហើយ ដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាប្រុងប្រយ័ត្ន ហើយសម្រាប់អ្នកអត់ទាន់ចាក់វ៉ាក់សាំងគួរណាតែទៅចាក់វ៉ាក់សាំង បងការជំងឺកូវីដទាំងអស់គ្នា មិនអីនៅពេលដែលវាមិនទាន់អី ប៉ុន្តែប្រយ័ត្នដែរអី ប្រយ័ត្នស្ដាយក្រោយ ជីវិតគ្មានដាក់លក់នៅលើទីផ្សារទេ ហើយកុំយកជីវិតខ្លួនឯងទៅលេងសើចជាមួយនឹងជំងឺកូវីដ ហើយកុំគិតថា អ្វីៗគ្រាន់តែជារឿងស្ពិនភ្នែកឬក៏រឿងនយោបាយ វាមិនមែនជារឿងនយោបាយទេ វាជារឿងកើតឡើងទូទាំងសកលលោក ហើយក៏មិនមែនកើតឡើងតែនៅក្នុងប្រទេសកម្ពុជាដែរ ចាំឲ្យច្បាស់ថា COVID នៅពេលបច្ចុប្បន្ននេះ ចាប់ផ្ដើមឆ្លងរីករាលដាលចូលនៅក្នុងព្រឹត្តិការណ៍សហគមន៍កាន់តែច្រើនឡើង នឹងបង្កហានិភ័យនិងអាចបង្កការលំបាកដល់បងប្អូនប្រជាពលរដ្ឋថែមទៀតផង មួយរយៈចុងក្រោយនេះ មាន COVID ជាច្រើនបានកំពុងតែផ្ទុះការរីករាលដាលយ៉ាងខ្លាំង នៅលើសកលលោក ក៏ប៉ុន្តែស្របពេលដែលវីរុសកូវីដចាស់មិនទាន់នឹងផុតរលត់ស្រួលបួលផង ក៏ស្រាប់តែមានជំងឺកូវីដថ្មីបំលែងថ្មីមួយប្រភេទទៀត ដែលកំពុងតែផ្ទុះបន្តគ្នា បន្ទាប់ពីមួយផ្ទុះឡើង មួយទៀតក៏ផ្ទុះឡើង ហើយនៅក្នុងចំណោមមេរោគទាំងអស់នោះ គឺវីរុសកូវីដកំពុងតែព្រួយបារម្ភជាងគេគឺអូមីក្រុង ហើយឥឡូវនេះ វាកំពុងតែបំលែងខ្លួនទៅជាមេរោគ BA.2 ដែលឆ្លងសាហាវជាងមុនថែមទៀត និងបង្កហានិភ័យខ្ពស់ដល់អាយុជីវិត បើយោងទៅតាមការចុះផ្សាយពីសារព័ត៌មាន Business Standard ដែលបានចុះផ្សាយថានៅពេលថ្មីៗនេះ នៅក្នុងប្រទេស Israel បានរកឃើញហើយ អ្នកឆ្លងជំងឺ COVID Omicron ថ្មី ដែលបំលែងខ្លួនទៅជា BA.2 ចំនួន 20 ករណី ហើយនៅក្នុងនោះប្រភពដដែលបានបន្តឲ្យដឹងថា ចំពោះមេរោគបំលែងខ្លួនថ្មីប្រភេទ BA.2 នេះគឺត្រូវបានគេរកឃើញចេញពីអ្នកជំងឺ ដែលបានឆ្លងមេរោគអូមីក្រុង ហើយកូវីដប្រភេទនេះ គឺមានអាការៈខុសប្លែកពីមេរោគបំលែងខ្លួនថ្មីប្រភេទដើម និងមិនត្រឹមតែប៉ុណ្ណោះទេ កូវីដប្រភេទ BA.2 វាមានសភាពឆ្លងនឹងលឿនខ្លាំងជាងមុន ជាងអូមីក្រុង ជាងប្រភេទដើមទៅទៀត ហើយចំពោះវិទ្យាសាស្ត្រនឹងកំពុងតែមានការព្រួយបារម្ភ ចំពោះការបំលែងថ្មីប្រភេទ BA.2 នេះវាព្រោះថាវាបង្កគ្រោះថ្នាក់និងហានិភ័យខ្លាំង ដល់អ្នកជំនាញនិងអ្នកជំងឺ ដែលបានឆ្លងនៃមេរោគនេះ គួរបញ្ជាក់ផងដែរថា មេរោគបំលែងខ្លួនថ្មីប្រភេទ BA.2 នេះគឺត្រូវបានគេរកឃើញ ជាលើកដំបូងនៅក្នុងប្រទេសចិន កាលពីសប្តាហ៍មុន ហើយត្រូវបានគេសង្ស័យថាវាជាប្រភពមកពីប្រទេសឥណ្ឌា លើពីនេះទៅទៀតមេរោគបំលែងខ្លួនថ្មីប្រភេទ BA.2 គឺត្រូវបានគេរកឃើញនៅក្នុងប្រទេសដាណឺម៉ាក អូស្ត្រាលី កាណាដានិងសិង្ហបុរីផងដែរ ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា